ខ្ញុំថាអាណត្តិទី 6 យួនមិនទាន់ចូលទេចូលថែមទៀតតាំងតាហ៊ានថែមទៀតអ្នកនយោបាយថែមទៀតប៉ុន្តែអាណត្តិទី 7 គឺនិយាយឲ្យស្របច្បាប់ហើយគណៈបព្វជិជននឹងគោដឹងខ្លួនថាគេទៅថយក្រោយដែរគេទុកកន្លែងនឹងឲ្យហាណូវិញឲ្យសុបាយគេវិញណាអានឹងខ្ញុំទៅជាបាយបានជាពីខាងខ្ញុំ